ខ្ញុំសូមជម្រាបសួរខ្ញុំបាទឈ្មោះណៅច័ន្ទថារិទ្ធខ្ញុំកើតនៅឆ្នាំ1972ហើយខ្ញុំបានបញ្ចប់មធ្យមសិក្សានៅក្នុងឆ្នាំ1989ក្រោយមកខ្ញុំបានប្រឡងចូលមហាវិទ្យាល័យវេជ្ជសាស្ត្រនិងទន្តសាស្ត្រក្នុងឆ្នាំនោះផងដែរប៉ុន្តែជាអកុសលគឺខ្ញុំពិការភ្នែកមិនអាចបន្តនឹងបញ្ចប់ការសិក្សារបស់ខ្ញុំបានអាយតឹមនឹងក៏មានគ្រូសាខ្ញុំក៏គាត់ជាគ្រូសាមួយដែលល្អដែរក្នុងកំឡុងពេលហ្នឹងគាត់បានលើកទឹកចិត្តខ្ញុំគ្រប់យ៉ាងជាពិសេសឪពុកខ្ញុំបងប្រុសខ្ញុំអីហ្នឹងគាត់ថាប្អូនចេះកូនខំរស់ទៅទៀតព្រោះថាទោះបីជាកូនពិការភាពក៏ដោយប៉ុន្តែសមត្ថភាពកូនមាននៅពេលណាមួយដែលកូនអាចប្រើប្រាស់សមត្ថភាពនឹងបាននោះជីវិតកូននឹងចាប់ផ្ដើមមានតម្លៃទោះបីលក្ខណៈពេលនេះកូនដួលយ៉ាងណាក៏ដោយបងខំប្រឹងងើបឈរឲ្យប្រឹងដើរទៅមុខឲ្យចំគោលដៅដែលកូនចង់ទៅខ្ញុំគិតថាខ្ញុំចង់ម៉ាស្សាអ្វីដែលខ្ញុំជួយអ្នកពិការផ្សេងទៀតបានគឺមានតែម៉ាស្សាទេដែលអាចជួយបានអញ្ចឹងខ្ញុំទៅរៀនចាប់សរសៃពីមិត្តភ័ក្តិពីសាលាអីខ្លះមកហើយខ្ញុំធ្វើការនៅ version កាលណាមួយព្រឹកអីនេះខ្ញុំធ្វើព្រឹកខ្ញុំទៅស៊ីឈ្នួលមកទៅរៀនម៉ាសាល្ងាចខ្ញុំក្រោយពីចេះហើយខ្ញុំទៅស៊ីឈ្នួលម៉ាសាឲ្យគេរហូតពីមាធនៈទៅមាធនៈខ្ញុំអាចមានដើមទុនតិចតួចពីដែលខ្ញុំបានសន្សំពីប្រាក់ខែ version ផ្ដល់ឲ្យហ្នឹងហើយរួមនឹងថវិកាមួយចំនួនពីបងប្រុសខ្ញុំគាត់ជួយឧបត្ថម្ភហ្នឹងទៅក៏បើកបានហាងចាប់សរសៃមួយកើតឡើងហើយហាងចាប់សរសៃតំបន់មួយហ្នឹងគឺខ្ញុំបានទទួលអ្នកជនពិការដែលអាចបម្រើការនោះពី5ទៅ6អ្នកសម្រាប់អ្នកពិការនៅទីនេះខ្ញុំគិតម៉ោងឲ្យពួកគេគឺក្នុងមួយម៉ោងហ្នឹងគឺ6,000សម្រាប់ខ្មែរហើយបរទេស8,000ហើយសម្រាប់ពួកគេម្នាក់ៗអាចរកប្រាក់ចំណូលបានចន្លោះពី 30,000 ទៅ 40,000 ក្នុងមួយថ្ងៃហ្នឹងពួកគេអាចរកចំណូលបានថាជាធ្វើម៉ាសាឲ្យភ្ញៀវហើយជាបាន 5-6 ម៉ោងក្នុងមួយថ្ងៃណាហើយរួមនឹងលុយសប្បុរសជនដែលគាត់មានក្តីមេត្តាគាត់ឲ្យក្រៅអីទៀតចឹងគាត់រកបានថាជាចន្លោះពី 30,000 ទៅ 40,000 ក្នុងមួយថ្ងៃជាពេលឆាឆាប់នឹងដែរខ្ញុំនឹងពង្រីកសាខាមួយទៀតនៅតាខ្មៅឥឡូវកំពុងធ្វើផ្ទះថាអត់ទាន់ហើយឡើយថាយកហើយនៅខែ10នៃខែ6ខាងមុខនេះហើយខ្ញុំសុំថានៅទីតាំងថ្មីរបស់យើងខ្ញុំហ្នឹងនឹងបានទទួលអ្នកពិការយ៉ាងហោចណាស់ក៏5ទៅ6អ្នកទៀតដែរដែលបម្រើការនៅទីនោះ